វិទ្យុសំឡេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី9ខែធ្នូឆ្នាំ2022សម្ដេចតេជោសែនអនុញ្ញាតឲ្យទូតជប៉ុនប្រចាំកម្ពុជាដែលចប់អាណត្តិចូលជួបសម្ដែងការគួសមនិងជម្រាបលាកងទ័ពមុខខៀវកម្ពុជាចំនួន2កងបានត្រឡប់មកមាតុភូមិវិញក្រោយបញ្ចប់បេសកកម្មនៅប្រទេសម៉ាលីការចុះឈ្មោះនិងពិនិត្យឈ្មោះបោះឆ្នោតឆ្នាំ2022បានបញ្ចប់ដោយទទួលបានចំនួនអ្នកចុះឈ្មោះថ្មីកើនលើសពីការរំពឹងទុកវៀតណាមរៀបចំពិព័រណ៍សភាវុធលើកដំបូងខណៈអាមេរិកនិងរុស្ស៊ីប្រជែងគ្នាលក់អាវុធឲ្យវៀតណាមស្រីលង្ការំពឹងស្រូបទាញចំណូលបាន $190,000ពីការនាំចេញនៅឆ្នាំ2023សម្ដេចមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាដាមមីកាមីម៉ាសៃរ៉ូអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាដែលចប់អាណត្តិបេសកកម្មការទូតចូលជួបសម្ដែងការគួសមនិងជម្រាបលានៅរសៀលថ្ងៃទី8ខែធ្នូឆ្នាំ2022អាដាមមីកាមីបានសម្ដែងនៅកោបអូសាតូគោរពជូនសម្ដេចតេជោចំពោះជំនោគជ័យនៃការរៀបចំដឹកនាំកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធនឹងការគ្រប់គ្រងការរីករាលដាលជំងឺ COVID-19 ហើយក៏បានសម្ដែងនឹងការគោរពភាពជាអ្នកដឹកនាំរបស់សម្ដេចតេជោដោយទី1ការដឹកនាំកម្ពុជាឲ្យមានសុខសន្តិភាពជាពិសេសមានការពិវត្តរីកចម្រើនយ៉ាងខ្លាំងក្នុងរយៈពេលជាង30ឆ្នាំកន្លងមកទី2ការសម្រេចចិត្តលើបញ្ហាចំនួនអ៊ុយក្រែនរុស្ស៊ីទី3ក្នុងការប្រឹងប្រែងដោះស្រាយបញ្ហាមីយ៉ាន់ម៉ាទី4ការពង្រឹងនិងការលើកកម្ពស់ទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅឆ្នាំក្រោយអាដាមីកាមីបានបន្ថែមថាបេសកកម្មរបស់អាយដាមនៅព្រះរាជាណាចក្រកម្ពុជាបានប្រព្រឹត្តយ៉ាងល្អដែលមានការគាំទ្រនិងស្រឡាញ់រាប់អានពីគ្រប់ស្ថាប័នរដ្ឋនិងឯកជនរបស់កម្ពុជាហើយជប៉ុននៅតែបន្តគាំទ្រកម្ពុជាហើយពេលនេះជប៉ុនកំពុងចូលរួមបង្ហាត់កីឡាករកម្ពុជាត្រៀមប្រកួតស៊ីហ្គេមនៅឆ្នាំខាងមុខផងដែរជាការឆ្លើយតបសម្ដេចតេជោសានបានថ្លែងអំណរគុណជូនចំពោះអាដាមីកាមីដែលបានធ្វើសកម្មភាពយ៉ាងច្រើនរួមគ្នារួមមានទី1ការរួមគ្នាជំរុញលើកកម្ពស់ទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយទី2រៀបចំឲ្យមានការចូលចតនាវាជប៉ុនចំនួន2ដងនៅកម្ពុជាទី3រៀបចំឲ្យមានជំនួបរវាងសម្ដេចតេជោនិងអាដាមនាយករដ្ឋមន្ត្រីជប៉ុនចំនួន4ដងក្នុងមួយឆ្នាំទី4រៀបចំឲ្យមានការផ្លាស់ប្ដូរដំណើរទស្សនកិច្ចរួមទាំងដំណើរទស្សនកិច្ចរបស់អាយដាមហ៊ុនម៉ាណែតទៅប្រទេសជប៉ុនផងដែរទី5ជំរុញវិនិយោគជប៉ុនមកកម្ពុជាទី6ការធ្វើខូបក្រុមហ៊ុនមេនីបានិងការជំរុញដំណើរការគម្រោងជប៉ុនទាំងអស់នៅកម្ពុជាឲ្យដំណើរការបានល្អទូទាត់ក្នុងស្ថានភាពលំបាកដោយជំងឺ COVID-19 ក៏ដោយសម្ដេចតេជោសែនក៏បានជម្រាបជូនអាដាមមីកាមីផងដែរថាករណីចំនួនរវាងអ៊ុយក្រែននិងរុស្ស៊ីគឺជាករណីគោលការណ៍ច្បាប់និងគុណស្រ័យគឺខុសគ្នាដែលឡែកករណីមីយ៉ាន់ម៉ាសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាកម្ពុជាបានប្រឹងប្រែងអស់ពីកម្លាំងកាយចិនដើម្បីជួយឲ្យមីយ៉ាន់ម៉ាវិលត្រឡប់មកកន្លងប្រក្រតីភាពវិញដែលពេលនេះគឺទុកជូនប្រទេសឥណ្ឌូនេស៊ីជាប្រធានបន្តវេនដោះស្រាយបន្តជាទីបញ្ចប់សម្ដេចតេជោសែនបានជូនពរឲ្យអាយដាមមីកាមីបានទទួលជោគជ័យបន្ថែមទៀតក្នុងបេសកកម្មរបស់អាយដាមនាពេលអនាគតកងទ័ពមុខខៀវកម្ពុជាចំនួន2កងបានវិលត្រឡប់មកមាតុភូមិវិញនៅថ្ងៃទី8ខែធ្នូឆ្នាំ2022ក្រោយពីបានបញ្ចប់បេសកកម្មនុស្ថររក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅប្រទេសម៉ាលីប្រកបដោយជោគជ័យការវិលត្រឡប់មកដល់កម្ពុជារបស់កងកម្លាំងមុខខៀវកម្ពុជាចំនួន2កងគឺកងកម្លាំងវិស្វកម្មប្រលានយន្តហោះនិងកងកំទេចគ្រឿងផ្ទុះត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្តៅពីនាយឧត្តមសេនីយ៍សែមសុវណ្ណីអនុប្រធានគណៈកម្មាធិការជាតិនិងជាអគ្គនាយកមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្រោយត្រឡប់មកដល់ប្រលានយន្តហោះភ្លាមកងកម្លាំងទាំងអស់នោះត្រូវមន្ត្រីក្រសួងសុខាភិបាលធ្វើតេស្តរหัสរោគមេរោគ COVID-19 និងធ្វើតេស្តរោគមេរោគជំងឺគ្រុនចាញ់មុននឹងអនុញ្ញាតឲ្យជួបក្រុមគ្រួសារដែលទៅទទួលបច្ចុប្បន្នមានកងទ័ពមុខខៀវជាង800នាក់កំពុងតែចូលជើងនៅតាមបណ្ដាប្រទេសស៊ូដង់ខាងត្បូងម៉ាលីលីបង់និងអាហ្វ្រិកកណ្ដាលដែលជាគោលដៅដែលកំពុងតែប្រឈមការគ្រប់គ្រងផ្នែកសន្តិសុខព្យុះខ្សាច់សាហារ៉ាក្របមីនគ្រឿងផ្ទុះកាយឆ្នៃនិងការវាយប្រហារអតិឃាតពីក្រុមភេរវកម្មសូមជម្រាបថារយៈពេល16ឆ្នាំគិតចាប់ពីឆ្នាំ2006ដល់ឆ្នាំ2022កម្ពុជាបានបញ្ជូនកងទ័ពមុខខៀវចំនួន 8,475 នាក់ទៅបំពេញបេសកកម្មនៅអង្គការសហប្រជាជាតិតាមប្រទេសស៊ូដង់ឆាតស៊ូដង់ខាងត្បូង
Liban, Cyprus, Syria, Mali, Afrikandal និង Yemen ដើម្បីថែរក្សាសន្តិភាពនៅតាមបណ្ដាប្រទេសនានាដែលកំពុងជួបប្រទះនឹងវិបត្តិនៃភ្លើងសង្គ្រាម ក្នុងដំណើរការចោះឈ្មោះបោះឆ្នោតរយៈពេល 50 ថ្ងៃកន្លងមកនេះត្រូវបានមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីកោជបគ្រប់ជាន់ថ្នាក់ដែលធ្វើឲ្យដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ 2022បានចោទទៅដល់រលូននិងជោគជ័យអាដាមហងពុធានអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថ្លែងនៅថ្ងៃទី8ខែធ្នូពាក់ព័ន្ធនឹងការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ 2022ថាបើទោះបីមានបញ្ហាកាសធាតុតំបន់ខ្លះមានភ្លៀងធ្លាក់ខ្លាំងហើយភូមិសាស្ត្រខ្លះស្ថិតនៅឆ្ងាយដាច់ពីគ្នានិងមានភាពខ្វះខាតតិចតួចបានកើតឡើងក៏ដោយប៉ុន្តែវាមិនមែនជាឧបសគ្គធ្វើឲ្យរាំងស្ទះដល់ដំ
ពរដ្ឋដែលមានសិទ្ធិនិងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងមានលក្ខខណ្ឌគ្រប់គ្រាន់តាមច្បាប់កំណត់បានចុះឈ្មោះសរុបរួមមកក្នុងដំណើរការចុះឈ្មោះបោះឆ្នោតរយៈពេល50ថ្ងៃមកនេះអាដាមសូមធ្វើការវិនិច្ឆ័យខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីកជបនិងអ្នកពាក់ព័ន្ធគ្រប់ជាន់ថ្នាក់រហូតធ្វើឲ្យការបញ្ចប់ទៅដោយរលូននិងជោគជ័យយោងតាមកជបបានដឹងថាបន្ទាប់ពីការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់ត្រូវបញ្ចប់ហើយពីបំណងពាក់ព័ន្ធនឹងការបដិសេធការសុំចុះឈ្មោះបោះឆ្នោតត្រូវបានដោះស្រាយរួចរាល់ឬប្រសិនបើពុំមានបណ្ដឹងក្រុមចុះឈ្មោះបោះឆ្នោតត្រូវចាត់ចែងបំពេញនៅរបាយការណ៍ស្ដីពីលទ្ធផលនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតតាមការិយាល័យបោះឆ្នោតនៃឃុំសង្កាត់នីមួយៗបើតាមឯកឧត្តមហងពុទ្ធាប្រសិនបើមានបណ្ដឹងតវ៉ាពីការបដិសេធការសុំចុះឈ្មោះបោះឆ្នោតត្រូវបានដាក់ពាក្យបណ្ដឹងទៅក្រុមប្រឹក្សាឃុំសង្កាត់ដែលត្រូវអនុវត្តនៅថ្ងៃទី7បន្ទាប់ពីថ្ងៃបញ្ចប់ការចុះឈ្មោះបោះឆ្នោតថ្ងៃទី15ធ្នូឆ្នាំ2022ជាថ្ងៃចុងក្រោយពាក់ព័ន្ធនឹងបណ្ដឹងតាក់ទងនឹងការចុះឈ្មោះបោះឆ្នោតអាដាមហងពុទ្ធាបានដឹងថារហូតមកដល់ពេលនេះកោជបបានទទួលបណ្ដឹងសរុបមួយបណ្ដឹងពីគណៈបកភ្លើងទៀនករណីភ្នាក់ងារគណៈបកភ្លើងទៀនបណ្ដឹងចៅសង្កាត់រងទី1នៃសង្កាត់អូរស័យទី3ខណ្ឌ7មករារាជធានីភ្នំពេញប៉ុន្តែពាក្យបណ្ដឹងនេះត្រូវបានកោជបសម្រេចធ្វើលិខិតជូនបណ្ដឹងបដិសេធដែលឡែកអាដាមសោមសូរីដាបានដឹងដែរថាបើពិនិត្យទៅលើចំនួនប្រជាប្រដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតគឺត្រឹមថ្ងៃទី7ខែធ្នូមានប្រមាណជាង9,700,000នាក់ឬប្រមាណ90%បើធៀបនឹងចំនួនប្រជាជនប៉ាន់ស្មានអាយុ18ឆ្នាំគឺដល់ថ្ងៃបោះឆ្នោតគឺមានជាង100,000នាក់ក្រុមហ៊ុនវិស័យការពារជាតិរបស់សហរដ្ឋអាមេរិកនៅរុស្ស៊ីនៅថ្ងៃប្រហស្ទី8ធ្នូបានតាំងបង្ហាញសព្វាវុធទំនើបទំនើបព្រមទាំងផ្សព្វផ្សាយអំពី model យន្តហោះថ្មីថ្មីនៅឯព្រឹត្តិការណ៍ពិព័រណ៍សព្វាវុធទ្រង់ទ្រីធំលើកដំបូងបំផុតរបស់វៀតណាមគណៈប្រទេសកម្ពុជាកម្ពុជាទាំងពីរកំពុងប្រឡងប្រណាំងគ្នាដើម្បីដណ្ដើមអធិបតេយ្យនិងការលក់អាវុធនៅក្នុងប្រទេសអាស៊ានមួយនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន AFP ការតាំងពិព័រណ៍សព្វាវុធខាងលើដែលប្រព្រឹត្តទៅនៅមូលដ្ឋានទ័ពអាកាសមួយកន្លែងក្នុងរដ្ឋធានីហាណូយរបស់វៀតណាមបានទាក់ទាញក្រុមហ៊ុនវិស័យការពារជាតិសរុប174ក្រុមហ៊ុនមកពី30ប្រទេសឲ្យចូលរួមដោយក្នុងនោះរួមមានទាំងប្រទេសធំធំខាងផលិតសព្វាវុធលើកលែងតែចិនដែលបានបដិសេធការអញ្ជើញអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសវៀតណាមលោកម៉ាក់ណេផើនិយាយថាពិព័រណ៍សព្វាវុធនេះតំណាងឲ្យដំណាក់កាលថ្មីក្នុងកិច្ចប្រឹងប្រែងរបស់វៀតណាមក្នុងការធ្វើសកលភាវូបនីយកម្មពិពិធកម្មនិងទំនើបកម្មវិស័យយោធារបស់ខ្លួនហើយសហរដ្ឋអាមេរិកចង់ក្លាយជាផ្នែកនៃកិច្ចប្រឹងប្រែងនេះចំណែកនាយករដ្ឋមន្ត្រីវៀតណាមលោកផាមីងជីងបាននិយាយថាឥឡូវនេះទីក្រុងហាណូយកំពុងដាក់គោលដៅធ្វើពិពិធកម្មប្រភពនៃការនាំចូលសព្វាវុធរបស់ខ្លួនក្រោមគោលបំណងរក្សាការពារប្រទេសការធ្វើពិពិធកម្មយោធារបស់វៀតណាមនេះអាចត្រូវគេមើលឃើញយ៉ាងទូលំទូលាយថាគឺជាពាក្យតំណាងឲ្យការកាត់បន្ថយការពឹងផ្អែកលើរុស្ស៊ីសម្រាប់អាវុធរបស់ខ្លួនប៉ុន្តែបើតាមក្រុមអ្នកវិភាគការប្រែប្រួលណាមួយអាចកើតឡើងគឺនៅមានលក្ខណៈដោយសន្សឹមសន្សឹមទីភ្នាក់ងារពាណិជ្ជកម្មសព្វាវុធរបស់រុស្ស៊ី Rosoboron Export ក៏មានវត្តមានក្នុងពិព័រណ៍កលើនេះដែរហើយមានស្តង់ដល់ធំមួយដែលតាំងបង្ហាញនៅសម្ភារៈដូចជាដ្រូនរថភ្លើងដែកអូតូម៉ាទិកកញ្ចក់យន្តហោះនិងអាវុធធុនស្រាប់ផ្សេងៗទៀតសូមជម្រាបថារុស្ស៊ីគឺជាអ្នកផ្គត់ផ្គង់ធំជាងគេបង្អស់នៃសព្វាវុធរបស់វៀតណាមដែលគ្របដណ្ដប់លើតម្រូវការប្រមាណជា 80% របស់ទីក្រុងហាណូយប
ប៉ុន្តែភាពតេកទាញនៃអាវុធរបស់ទីក្រុងមូស្គូបានថយចុះគួរឲ្យកត់សម្គាល់នៅមួយរយៈចុងក្រោយនេះខណៈដែលសង្គ្រាមនៅអ៊ុក្រែនដាក់សម្ពាធលើការនាំចេញប្រាក់ខាការពារជាតិរបស់ខ្លួនហើយតនកម្មបានធ្វើឲ្យប្រទេសជាច្រើនមានការស្ទាក់ស្ទើរក្នុងការទិញអាវុធពីរុស្ស៊ី ក្រសួងជំរុញការវិនិយោគស្រីលង្កានៅថ្ងៃពុធសប្តាហ៍នេះបានបញ្ជាក់ថាប្រទេសស្រីលង្កាកំពុងថានឹងទទួលបានចំណូល15,000,000ដុល្លារនៅឆ្នាំ2023ពីការនាំចេញទំនិញនិងសេវាកម្មក្រសួងជំរុញការវិនិយោគស្រីលង្កាបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍មួយថាស្រីលង្កានឹងរកប្រាក់ចំណូលបាន14,000,000ដុល្លារពីការនាំចេញទំនិញពាណិជ្ជកម្មហើយនៅសល់ជាង4,000,000ដុល្លារទៀតទទួលបានពីការនាំចេញសេវាកម្ម ជាមួយគ្នានេះក្រសួងបានអនុវត្តយុទ្ធសាស្ត្រជាច្រើនដើម្បីសម្រេចបាននូវគោលដៅរបស់ខ្លួនក្នុងនោះមានដូចជាការលើកកម្ពស់កេរ្តិ៍ឈ្មោះនៃការនាំចេញរបស់ស្រីលង្កាការបន្ថែមតម្លៃនិងម៉ាកយីហោផលិតផលការបង្កើនលទ្ធភាពចូលទៅកាន់ទីផ្សារថ្មីការបង្កើនចំនួនអ្នកនាំចេញនិងការបង្កើនប្រសិទ្ធភាពនៃវិស័យនាំចេញ យោងតាមក្រសួងជំរុញការវិនិយោគស្រីលង្កាបានដឹងថារដ្ឋាភិបាលស្រីលង្កាបានបែងចែកកញ្ចប់ថវិកាចំនួន 700,000 ដុល្លារសម្រាប់ឆ្នាំ 2023 ដើម្បីអនុវត្តយុទ្ធសាស្ត្រទាំងនេះព័ត៌មានថ្ងៃត្រង់ពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ